្រុងត្រៀមកណ្ដាលទី2ប្រុសព្រះធម៌គូទី4គឺជាគូប្រកួតពិតកណ្ដាលនៃព្រះរបស់ក្រុមគុំគូតាកម្ពុជាជាមួយនឹងកម្ពុជាទី1